នេះព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2020រដ្ឋបាលខេត្តបានរៀបចំពិធីប្រកាស ចូលកាន់មុខដំណែងមន្ត្រីរាជការរដ្ឋបាលស្រុកខេត្តនិងមន្ត្រីជំនាញជួយខេត្តក្រមអធិបតេយភាពអាយ៉ាដមមូរ៉ាប្រធានក្រមប្រសារខេត្តនិងអាយ៉ាដមមៅតុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយ៉ាដមលោកចំទៀវសមាជិកសមាជិកាក្រមប្រសារខេត្តអភិបាលរងខេត្តប្រធានអនុប្រធានមន្ត្រីជួយខេត្តកងកម្លាំងប្រដាប់អាវុធទាំង3និងមន្ត្រីរាជការសាលាខេត្តជាច្រើនរូបទៀតនៅវេទិកាដោះស្រាយសក្តីជូនប្រជាពលរដ្ឋបរិវេណសាលាខេត្តលោកពេជ្រសុវណ្ណ នយោត្តិទីឆាត់ការ thonthea មនុស្សបានថ្លែងថាយោងសេចក្តីណែនាំលេខ1232មសសណណូចុះថ្ងៃទី20ខែមីនាឆ្នាំ2018របស់ក្រសួងមហាផ្ទៃស្តីពីការកែសម្រួលខ្លឹមសារនៃសេចក្តីណែនាំលេខ789មសសណណូចុះថ្ងៃទី22ខែកុម្ភៈឆ្នាំ2018ស្តីពីគោលការណ៍បែបបទនិងនីតិវិធីការគ្រប់គ្រងបុគ្គលិករដ្ឋបាលဌនក្រមជាតិសម្រាប់ប្រកាសមួយត្រូវបានតែងតាំងមន្ត្រីរាជការ សាឡាខេតចំនួន8រូបប្រកាស២ត្រកបានប្រកល់ភារកិច្ចជូនលោក អងធនៈဌនាលេខ3នៃក្របខ័ណ្ឌមន្ត្រីក្រមការជានាយករងរដ្ឋបាលស្រុកខេត្តប្រកាសតែងតាំងមន្ត្រីរាជការនៃមន្ទីរប្រដ្ឋានខេត្ត2រូបមន្ត្រីរាជការនៃមន្ទីរកសកម្មរុក្ខាប្រមាញ់នៅនេសាទខេត្ត6រូបមន្ត្រីរាជការនៃមន្ទីរម ungiesa ធរណៈខេត្ត3រូបមន្ត្រីរាជការនៃមន្ទីរឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តខេត្ត2រូបមន្ត្រីរាជការនៃមន្ទីរធម្មការនិងសាសនាខេត្ត2រូបមន្ត្រីរាជការនៃមន្ទីរអភិវឌ្ឍជនបទខេត្ត3រូបមន្ត្រីរាជការនៃ មន្ត្រីទេសិជនខេត្ត7រូបមន្ត្រីនេមទីផានការខេត្ត5រូបមន្ត្រីរដ្ឋាការនៃមន្ត្រីអបរំយុវជននៅកាលាខេត្ត2រូបមន្ត្រីរដ្ឋាការនៃមន្ត្រីពាណិជ្ជកម្មខេត្ត1រូបនិងមន្ត្រីរដ្ឋាការនៃមន្ត្រីរៀបចំដណ្ដីនគររូបមន្ត្រីពាណិជ្ជកម្មសំណងនិងសុរិយោដេខេត្ត1រូបក្នុងឱកាសនោះលោកអង្គធូណានាយករងរដ្ឋបាលស្រឡាខេត្តដែលបានតែងតាំងថ្មីធ្វើការបដិញ្ញាយចាត់ដោយតទៅចូលរួមអនុវត្តកម្មវិធីនយោបាយ របស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគោរពនៅគោលការណ៍គោលនយោបាយច្បាប់និងលិខិតបរដ្ឋឋានកតិយុត្តនានារបស់រាជរដ្ឋាភិបាលអនុវត្តតាមទូននីតិភារកិច្ចគោរពនៅគោលការណ៍ណែនាំរបស់ថ្នាក់ដឹកនាំនិងគោលការណ៍ឋានានុក្រមរិទ្ធចំណងសាមគ្គីភាពភេររភិបផ្ទៃក្នុងក៏ដោយជាម ਤੀ អង្គភាពនានាជួយខិតឲ្យបានល្អប្រសើរ ប្រកាសជាបនៅភក្តីភិបចំពោះឋានៈនឹងនាមខេតនឹងរាជរដ្ឋាភិបាលកម្ពុជាអនុវត្តនៅមនិស្សការវិជាជីវៈនឹងក្រមសិលធមមន្ត្រីរាជការខិតខំធ្វេីដងតាមទៀតក្នុងការចូលរួមចំណាយបំរើប្រជាពលរដ្ឋដែលបានមកប្រស័យនៅសាលាខេត អាយ៉ាដាំមេប្រសាទអភិបាលនៃគណៈអភិបាលខេត្តបរសាទមានប្រសាសន៍ថាឆ្លងតាមតម្លៃការងាររបស់អរលោកលោកស្រីជាមត្រិឫជាដែលបានខិតខំអនុវត្តការងារកន្លងមកនេះជាបញ្ហាសំខាន់បំផុតទៅយើងទទួលបានទូរណារទីភេរកិច្ចនៅពេលនេះអាយ៉ាដាំមានប្រសាសន៍បន្តទៀតថាការតែងតាំងទូរណារទីភេរកិច្ចអរលោកលោកស្រីគឺបានវិលតម្លៃត្រឹមត្រូវច្បាស់លាស់និងសុក្រិតបំផុតពីថ្នាក់ដឹកនាំសម័យអង្គភិបាល ទូនាទីដែលបានទទួលបាននៅពេលនេះពិតជាភារថ្លៃធ្ងរនិងជាធនធានមនុស្សសម្រាប់ខ្លួនឯងផងនិងសម្រាប់អង្គភាពផងហើយជាមោទនភាពមួយសម្រាប់ខេត្តពោធិ៍សាត់របស់យើងដែលមានមន្ត្រីប្រកបដោយសមត្ថភាពនិងគុណភាពអៃដាំអសនុំពដល់អស់លោកលោកស្រីដែលបានទទួលតួនាទីភារកិច្ចនិងមុខតំណែងក្នុងក្របខ័ណ្ឌអង្គភាពរបស់ខ្លួនត្រូវមានសាមគ្គីភាពផ្ទៃក្នុងឲ្យបានល្អប្រសើរ និងជាមួយមនាមទីអង្គភិបនានាដើម្បីសហការកាងយឲ្យបានជោគជ័យនិងទទួលបានផ្លែផ្កាឯកឧត្តមមានប្រសាសន៍បន្តទៀតថាមួយរយៈពេលនេះដោយសារជំងឺ COVID-19 កំពុងរីករាយដាលទូទាំងពិភពលោកនិងនៅក្នុងប្រទេសកម្ពុជាយឹងផងដែរជាមោទនភាពប្រទេសកម្ពុជាយើងមានការឆ្លងតិច្ចនិងពុំមានប្រជាបរដ្ឋណាម្នាក់ស្លាប់នោះឡើយ ដោយឡែកខេត្តបូស័តក្នុងចំណោមប្រជាជនសរុបជាង50000នាក់ពុំមាននៅណាម្នាក់ឆ្លងជំងឺ Covid-19 នោះទេកតាទាំងអស់នេះអាស្រ័យដោយប្រមុខដឹកនាំរបស់យើងគ្រប់គ្រងសុខាភិបាលជំងឺ Covid-19 បានល្អប្រសើរជាពិសេសបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នខ្ពស់ស្ដាប់តាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានិងกระทรวงសុខាភិបាលទើបយើងជៀសផុតពីជំងឺ Covid-19 នេះប្រទេសជាតិរបស់យើងមានសុខសានិភាពពេញលេញ និងមានការអភិវឌ្ឍលើក្របវិស័យគឺថាត់ក្រោមការដឹកនាំរបស់សํานិទ្ធិដីជូហ៊ុនសែនដែលយកជីវិតទៅបដូតើបធ្វើឲ្យប្រទេសជាតិយើងមានសុខសន្តិភាពប្រជាប្រដ្ឋរូននៅយ៉ាងសុខដំរូម៉ានីដោយសពថ្ងៃនេះ